10ថ្ងៃនេះបញ្ហាសំខាន់របស់អ្នកដឹកនាំអត់ស្គាល់ខ្លួនឯងថាខ្លួនឯងជាស្អីហ្នឹងហើយបានចេះមានបញ្ហាដល់កំពុងដឹកនាំកំពុងដឹកនាំដឹកនាំគ្រួសារក៏ដោយដឹកនាំវត្តអារាមក៏ដោយដឹកនាំឃុំក៏ដោយដឹកនាំភូមិក៏ដោយដឹកនាំប្រទេសក៏ដោយគេត្រូវមានធម៌6យ៉ាងធម៌6យ៉ាងក្នុងព្រះពុទ្ធសាសនាហៅថានយោកធម៌នយោកធម៌ធម៌របស់នយោនយោហ្នឹងប្រែថាធំអ្នកដឹកនាំហ្នឹងហើយប្រែមកដូចយើងប្រើនាយករដ្ឋមន្ត្រីអ្នកដឹកនាំសម្រាប់ប្រទេសឬក៏ប្រធានាធិបតីអ្នកដឹកនាំប្រទេសដែលអត់មានស្ដេចអញ្ចឹងធម៌6យ៉ាងនេះក្នុងពុទ្ធសាសនាហ្នឹងលោកហៅថានយោកធម៌ដែលកំពុងដឹកនាំគេហ្នឹងត្រូវមានធម៌6ហ្នឹងក្នុងខ្លួនទី1បាលីថាខមាខមាខម៉ូស្អាអានថាខមាប្រែថាអត់ធ្មត់អ្នកដឹកនាំគេកំពុងដឹកនាំគេត្រូវមានភាពអត់ធ្មត់អូអានឹងសំខាន់ហ្មងមិនប៉ះដៃយកដៃប៉ះជើងយកជើងចេញមកទាំងកំរោលអានឹងការងារតូចអាលាយការងារធំអាលាយរឿងតូចទៅជារឿងធំស្គាល់ខុងជឺកូនកូនដែលស្គាល់ខុងជឺដែលជួបពីកាលស្គាល់រឿងចិនណាខុងជឺអ្នកប្រាជ្ញស្រុកចិនគាត់មានទស្សនៈថាអ្នកឆ្លាតគឺគេបំព្រួញបញ្ហាអ្នកល្ងងឯងដែលពង្រីកបញ្ហាអ្នកឆ្លាតបញ្ហាធំគេពង្រួញមកឡើងតូចហើយបើបញ្ហាតូចគេពង្រួញទៅល្អរឿងទៅល្អបញ្ហាដល់អ្នកល្ងងគេពង្រីកបញ្ហាតូចពង្រីកឡើងធំហើយបើបញ្ហានឹងធំស្រាប់ពង្រីកឡើងប៉ិនមេឃមកអញ្ចឹងទី1ត្រូវខមាកំពុងដឹកនាំត្រូវមានអំណត់អត់ធ្មត់ទី2អ្នកដែលកំពុងដឹកនាំត្រូវមានជាកិរិយៈជាកិរិយៈនឹងចូលស្អាកោរោស្អេដល់យោបល័យជាកិរិយៈប្រែមកថាភ្ញាក់រលឹករឿយរឿយមានស្មារតីគ្រប់ពេលត្រូវដឹងខ្លួនថាខ្លួនឯងជាស្អី10ថ្ងៃនេះបញ្ហាសំខាន់របស់អ្នកដឹកនាំអត់ស្គាល់ខ្លួនឯងថាខ្លួនឯងជាស្អីហ្នឹងហើយបានចេះមានបញ្ហាបើខ្លួនឯងជាមេភូមិទៅបំពេញកាតព្វកិច្ចមិនខ្លះចំពោះប្រជាពលរដ្ឋក្នុងភូមិបើខ្លួនឯងជាមេឃុំត្រូវធ្វើម៉េចខ្លះដើម្បីឃុំខ្លួនឯងបើខ្លួនឯងជាមេស្រុកធ្វើម៉េចដើម្បីស្រុកខ្លួនឯងឲ្យបានរីកចម្រើនបើខ្លួនឯងជាមេខេត្តឬមេប្រទេសគឺត្រូវដឹងខាងផ្នែកលោកសង្ឃនេះក៏អញ្ចឹងដែរត្រូវដឹងខ្លួនឯងជាចៅតកាទៅធ្វើអីខ្លះបើដេកចន្តិតម៉ោង8 9មិនតាន់ក្រោកផងធ្វើម៉េចអត់មានភ្ញាក់រលឹកអត់មានស្មារតីអានេះអត់ជោគជ័យទេអញ្ចឹងកំពុងដឹកនាំធម៌ទី2គឺជាកិរិយៈត្រូវមានការភ្ញាក់រលឹករឿយរឿយទី3ឧទ្ធានៈឧទ្ធានៈហ្នឹងឧពេញតួដជើងថស្អាដណោឧទ្ធានៈឬយើងឧទ្ធានឧទ្ធានៈទី3ឧទ្ធានៈប្រែមកថាឧស្សាហ៍ឧស្សាហ៍ខ្នះខ្នែងហ្នឹងហើយខ្នះខ្នែងយើងប្រែទៅទៀតទៅថាព្យាយាមអ្នកដឹកនាំគេអត់ឧស្សាហ៍អត់ជោគជ័យទេណាអូអត់បានទេឧស្សាហ៍ខ្នះខ្នែងព្យាយាមមើលស៊ូចាតកាមិនអង្គខាងមុខនេះខ្នះខ្នែងណាស់ឧស្សាហ៍ណាស់ហើយដូចជាស្ដែងវត្តយើងនេះថ្នាក់ដឹកនាំមេកុដក្តីគូសោតក្តីចៅតកាក្តីអត់មានពេលសឹងថ្ងៃទេដើម្បីថ្នាក់ក្រោមមានសេចក្តីសុខមានសេចក្តីចម្រើនអញ្ចឹងកូនកូនដូចគ្នានៅពេលដែលខ្លាយជាអ្នកដឹកនាំទៅមានភាពខ្នះខ្នែងជាបរិវត្តរាយការណ៍មកថាណែមានបញ្ហានេះមានបញ្ហានោះអឹបចោលនៅគៀនជាងបញ្ហាអានេះក៏មិនអាចខ្លាយទៅជាអ្នកដឹកនាំល្អដែរទី4សង្ឃវិភាគៈសង្ឃវិភាគៈនឹងសស្អំវោស្អិភោស្អាដកោសង្ឃវិភាគៈប្រែថាចេះចែករំលែកអញ្ចឹងធ្វើមេគេធ្វើអ្នកដឹកនាំគេត្រូវចេះចែករំលែកហ្នឹងហើយជាពិសេសខាងលោកសង្ឃយើងនេះខាងអ្នកបួសនេះពេលចាប់ចែកលោកទៅប៉ុនប៉ុនខ្មោចឯងចាយ4អញ អញ្ចឹងវាអត់ស្មើភាពគ្នាវាអត់មានតម្លាភាពទេដោយអង្គការតម្លាភាពមកធ្វើបទបង្ហាញនេះអញ្ចឹងត្រូវចែករំលែកឲ្យស្មើចែកដាក់វេនគ្នាទៅឲ្យបានគ្រប់គ្នាទៅដើម្បីសេចក្តីសុខសេចក្តីចម្រើនមេភូមិមេឃុំសហគមន៍សមាគមអីក៏អញ្ចឹងដែរទៅតែមានការចែករំលែកគេថាចែកគ្នារស់មិនមែនដណ្ដើមគ្នារស់ទេអញ្ចឹងពាក្យពីរនេះខុសគ្នាចែកគ្នារស់គឺចែករំលែកគឺមានសិល្បៈចែករំលែកតែបើដណ្ដើមគ្នារស់អាហ្នឹងក្បាលអាណាសក់អាហ្នឹងហើយអញអត់អីអត់ទៅឲ្យតែអញបានអាហ្នឹងគ្រោះថ្នាក់សង្គមយើងបើកាលណាមានចំណុចនេះគឺគ្រោះថ្នាក់មែនទែនទី5តិយាតិយាតោយោស្អាតោយោស្អាប្រែថាអាណិតអាសូរអាណិតអាសូរអញ្ចឹងថ្នាក់ដឹកនាំដែលកំពុងដឹកនាំហ្នឹងត្រូវទៅមានទឹកចិត្តអាណិតអាសូរបើថ្នាក់ដឹកនាំកំពូលមហាក្សត្រត្រូវទៅអាណិតអាសូរប្រជារាស្ត្រថ្នាក់ដឹកនាំជាតិត្រូវមើលប្រជារាស្ត្រហើយថ្នាក់ដឹកនាំលំដាប់លំដោយហោហាយមកក៏អញ្ចឹងដែរត្រូវមានភាពអាណិតអាសូរមានចិត្តល្អក្នុងខ្លួនអាហ្នឹងបានគេហៅថាអ្នកដឹកនាំល្អទី6អិខណាអ៊ីពេញតួកជើងខណស្អាអិខណាម្ដងទៀតអ៊ីពេញតួកជើងខណស្រអាអិខណាអ៊ីពេញតួកជើងខណស្រអាប្រែថារំពៃមើលខុសនឹងត្រូវណារំពៃមើលខុសនឹងត្រូវថ្នាក់ដឹកនាំកន្លែងនេះសំខាន់មិនមែនតែជាសទេថ្នាក់ដឹកនាំកន្លែងនេះសំខាន់មិនមែនឲ្យតែលឺដឹងតែឆេវឆាវដឹងតែខឹងក្រោតត្រូវមានអ៊ីខណាគឺសម្លឹងមើលឲ្យដឹងថាការលើកឡើងនោះការរាយការណ៍នោះខុសឬត្រូវដើម្បីរកដំណោះស្រាយហ្នឹងហើយនេះជារឿងសំខាន់អញ្ចឹងកំពុងដឹកនាំគឺត្រូវមានធម៌6នេះនៅក្នុងខ្លួន